អូខេសួស្តីបងប្អូនបងប្អូនគ្នាឥឡូវវិលត្រឡប់មកជុំខ្ញុំសាច់ជាថ្មីហើយឈ្មោះ Channel តម្រុយឆ្នោតខ្មែរនឹងវៀតណាមមកដែរអូខេគឺថ្ងៃនេះក្នុងថ្ងៃទី28ខែ12ឆ្នាំ2019នេះផងដែរគឺខ្ញុំនាំនឹងលើកយកតម្លៃតម្រុយពិសេសជូនកាន់បងប្អូនសម្រាប់ក្នុងថ្ងៃនេះផ្ទាល់ម្ដងដើម្បីបងប្អូនបានលេខល្អៗយកចាក់ក្នុងថ្ងៃនេះហើយក៏សូមបញ្ជាក់នឹងការពីម្សិលមិញគឺលេខចូលគ្រប់ប៉ុស្តិ៍ទាំងបងប្អូននរគ្នាចូលទាំងលេខត្រេងចូលទាំងលេខអូសទាំងម្ដងគឺបងប្អូននរគ្នាគឺជាពិសេសគឺលេខ2លេខទាំងម្ដងគឺបើសិនបងប្អូនបានចាក់គឺបានត្រូវទាំងអស់គ្នាបងប្អូនយកសារលេខខ្ញុំឲ្យពីម្សិលគឺចូលច្រើនមែនតើចូលទាំងប៉ុស្តិ៍ខ្មែរទាំងប៉ុស្តិ៍វៀតណាមនិងឆ្នោតអ្វីផ្សេងក៏ចូលដែរបងប្អូននរគ្នាគឺចូលចង់គ្រប់វិញតែម្ដងអូខេឥឡូវថ្ងៃនេះក្នុងថ្ងៃនេះគឺខ្ញុំលើកយកលេខពិសេសជូនកាន់បងប្អូនដើម្បីបងប្អូនបានចាក់ទាំងអស់គ្នាផងដែរតើក្រុមរយក្នុងថ្ងៃនេះគឺអាចចេញលេខប៉ុន្មានមុននឹងការបង្ហាញទៅលើតម្រុយនឹងផ្ទាល់ម្ដងគឺសូមបងប្អូនអ្នកមកថ្មីសូមជួយចុច Subscribe និងបើកសញ្ញាកណ្ដឹងដើម្បីទទួលវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel YouTube របស់ខ្ញុំពេលខ្ញុំអាប់ឡូតទៅលើ YouTube គឺបងប្អូនទទួលបានមុនគេតែម្ដងគឺជាងមុនការបង្ហាញនេះគឺសូមបញ្ជាក់គឺ channel ថ្មីរបស់ខ្ញុំមួយនឹងគឺខ្ញុំបានលក់ឲ្យគេតបាត់ហើយអញ្ចឹងគឺ channel ដែលខ្ញុំធ្វើនេះគឺធ្វើតែមួយនឹងទេប្រហែលជា2-3ថ្ងៃទៀតគឺខ្ញុំនឹងធ្វើ channel មួយទៀតអូខេឥឡូវអញ្ចឹងលើកទៅមើលផលិតផលទាំងអស់គ្នាតែម្ដងអូខេឥឡូវបងប្អូនទាំងនេះហើយសូមអធិស្ឋានកាន់តែពេលទោះទុកជាមុនផងរាល់ channel ដែលមួយទៀតខ្ញុំបានធ្វើនឹងគឺដោយសារខ្ញុំលក់ឲ្យគេបាត់ហើយអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំធ្វើតែ channel មួយទេសម្រាប់ channel មួយទៀតគឺខ្ញុំនឹងព្យាយាមកែប្រែនឹងធ្វើជា channel ឆ្នាំមួយទៀតដែរអូខេឥឡូវតម្រូវក្នុងថ្ងៃនេះគឺខ្ញុំឲ្យបងប្អូនមានដូចជា2លេខ O A B C D នឹង3លេខ A B C D និងលេខ train VIP គឺប៉ុន A B C D ដូចគ្នាដែរអូខេឥឡូវសម្រាប់ថ្ងៃនេះគឺធម្មតាគឺខ្ញុំឲ្យបងប្អូនចាក់2លេខ O នឹងមានដូចជា O 10 D40 និង O O8អូហានិងអូសែបងដែរក្នុងថ្ងៃនេះគឺបងប្អូនអូប៉ុណ្ណឹងទេសម្រាប់ពីរលេខសម្រាប់ទៅលើលេខត្រែងវិញគឺបងប្អូនខ្ញុំឲ្យបងប្អូនចាក់មាន17 85 57និង45អូខេគឺសម្រាប់លេខនេះគឺបងប្អូនអាចចង់ចាក់គុណក៏បានចង់ចាក់ត្រង់ក៏បានដែរគឺតាមចំណង់ចូលចិត្តបងប្អូនគឺបងប្អូនចង់ចាក់លើលេខមួយណាក៏បានក្នុងលេខនេះគឺបងប្អូនឬស្រឡាញ់ឧទាហរណ៍ថាបងប្អូនស្រឡាញ់ឬប៉ុស A ឬប៉ុស B ហ្នឹងលេខដែលខ្ញុំឲ្យគឺបងប្អូនអាចទៅចាក់តាមហ្នឹងទៅចង់ចាក់គុណក៏បាននិងចាក់ត្រង់ក៏បានចង់ចាក់ទាំង4ប៉ុស A ក៏បានដែរសម្រាប់ទៅលើលេខ O មិញគឺសូមបញ្ជាក់បើបងប្អូនស្រឡាញ់លើលេខមួយណាគឺបងប្អូនអាចជ្រើសលេខមួយចាក់ទៅ O លេខមួយណាក៏បានដែរគឺតាមចំណង់ចូលចិត្តរបស់បងប្អូនដូចគ្នាដែរនឹងហើយបងប្អូនងាកមកមើលផ្លែជី3លេខវិញ3លេខធំដែលមានប៉ុស្តិ៍ដូច ABCD ហ្នឹងគឺជាថាខ្ញុំឲ្យបងប្អូនមានចាក់ខ្ទង់158ស្រោ27 893និង473អូខេ473ហ្នឹងលេខទាំងប្រហែលហ្នឹងគឺបងប្អូនស្រឡាញ់លើលេខមួយណាគឺបងប្អូនអាចរើចាក់មួយនឹងតើទៅហើយក៏បងប្អូនចង់ចាក់គុណក៏បានដែរលេខហ្នឹងក្នុងប៊ឺមួយទៀតបងប្អូនចង់អូបានដែរគឺតាមចំណងយកចិត្តបងប្អូនដែរអញ្ចឹងស្រាប់លេខកាន់នេះគឺខ្ញុំមានតែប៉ុណ្្នឹងទេជូនសម្រាប់បងប្អូនតែម្ដងហើយក៏សូមអធិស្ឋាននឹងកាន់តែបីទៅផងរាល់សម្លេងរំខានឬក៏ឬមួយក៏និយាយទៅខុសឆ្គងខាងណាក៏សូមអធិស្ឋានកាន់តែបីទៅផងហើយក៏សូមអធិស្ឋាននៅ channel ថ្មីរបស់ខ្ញុំគឺខ្ញុំលក់ឲ្យគេបាត់ហើយគេនៅធ្វើតែរយ channel ដូចគ្នាដែរតែគេធ្វើតវិញខ្ញុំអញ្ចឹងបងប្អូនអរគុណអូខេឥឡូវអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេវីដេអូក្នុងថ្ងៃនេះ
ហើយក៏ជូនពរទៅកាន់បងប្អូនហេងហេងគ្រប់ពេលវេលាគ្រប់ម៉ោងផងដែរសូមជួយស្រាប់នៅថ្មីគឺសូមចុច Subscribe ហើយសូមជូនអ្នកចាស់គឺជួយ Share ជួយ Like ឬ Comment មកអូខេបើសិនបងប្អូនអាច Share បានក៏អាច Share ទៅហើយក៏ជូនបងប្អូននោះគឺត្រូវឆ្នោតរង្វាន់ប្រាក់លានខាងនេះផងដែរអូខេឥឡូវជួបគ្នាប៉ុណ្ណឹងសិនហើយបងប្អូនគឺចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតផងដែរអូខេអរគុណយូលីអរគុណបាយបាយ